ដំឯងដំលេងចោះមកមានមនុស្សក៏មិននិយាយមិនមល់អីចោះមកឯងដំណាំងចេះឃើញខ្លួនឯងបើតាមឯងដំប្រាប់ហ្នឹងងប់ទៀតខ្ញុំមកឃើញទេអាមួយហ្នឹងមិនឃើញទេមួយហ្នឹងទៅទីណាឯងទៅគ្នាទៅមកណាតបងទាំងពីរឡងទៅចោះណាទេបងមកចោះណាទេតែបាក់មកចោះទេតាមបងប្អូនទាំងអស់គ្នាខ្ញុំសូមជួយកាន់ឡានទៅជិះកាហ្វេឲ្យបងអ្នកមួយបងប្អូនអញគាត់ហ្នឹងយោយោខោនេះសិនយោបាយជិះបងប្អូនបងចឹងអញបាំងវិញដើមក៏នេះក៏បាយជិះនេះយើងមានអ្វីអ្វីគ្រប់យ៉ាងបាត់បាត់ថ្ងៃយើងនឹងពីម៉ោង2ទៅនេះកាន់ពេលខុសគ្នាដល់យប់ប៉ះនេះកំឡេងរ៉ាហែងនឹងវាហេរ៉ាគេវាខុសគ្នាឆ្ងាយណាស់ម៉ាអើយរ៉ាគេរ៉ាកាច់រ៉ាយើងរ៉ាកាច់ Watch outគេហើយតាអីក៏ខុសគ្នាពេលហើយតាគេកាច់តាយើងកាកដូចគ្នាកហាក់កាច់កាច់បាទមួយកាច់មួយកាច់បាទកាច់មួយសាហាវអូយមិនចឹងអូខេគេគេម៉ាក់ពួកម៉ាក់ហៅពួកម៉ាក់អូយហៅតែឯងនឹងលើកទឹកចិត្តពួកម៉ាក់ឯងគ្នានឹងលើកទឹកចិត្តពួកម៉ាក់ឯងសំឡាញ់ពួកម៉ាក់ជាមនុស្សដែលពូកែខ្លាំងខ្លាក្នុងប្រវត្តិសាស្ត្រ PUBG ដែលមិនធ្លាប់មានពីមុនមកចាំតិចអត់ចាំតិចតោះតែទីខងពេលជួបមនុស្សប្រឆាត់ណាយល់អត់កុំបើកត្រង់បើកត្រង់ម៉ាក់ត្រូវគេតែទីខោអូមកទៅទេហ្នឹងមានមនុស្សមកពីណាណ៎អត់ក្រាមឡៃអត់ក្រាមឡៃអើយបាយអត់ដាច់បាយត្រង់ឆ្កើចឹងបាញ់ណាទៅអាឡាមិនងប់ឡើយអូនទៅអាកូនបាំងផ្ទះបាត់ហើយលោកឡែនេះសៀមទៅពីក្រោយមួយ Mark the location ហ្នឹងណាជួយខ្លួនឯងខាតរបស់ខ្លួនទៅអីវិញទៅទីក្រោយណាតាឯងឃើញរត់ឡើងពីក្រោយទៅមួយ
មានរត់ចេញពីទីតោតែបានមកវាចូលតែអូខ្ញុំគូនបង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 